Okay, next lesson is Can I know mid or score clear? So introduction friends to each other. Okay. Và Ca này vậy,ខាងក្រោមនេះជាការសន្ទនាណែនាំឲ្យស្គាល់មិត្តនៅពេលជួបគ្នាដំបូង So the ways of introducing friends when they first meet. But so Bona and Supi. So Bona is a student Bona and Supi is one of the students. So today Supi នេះជាតារាគេជាមិត្តខ្ញុំ Supi សួស្តីតារាខ្ញុំរីករាយណាស់ដែលបានស្គាល់មិត្តតារាសួស្តីសុភីខ្ញុំក៏រីករាយដូចមិត្តដែរតើសុភីរៀននៅថ្នាក់ណាសុភីខ្ញុំរៀនថ្នាក់ទី2កតើឯងសុខសប្បាយឬទេតារាអរគុណខ្ញុំសុខសប្បាយទេ It's good conversation here. So question. There are 4 questions here. តើបូណាណែនាំឲ្យអាណាស្គាល់នរណាតើតារាជាមិត្តរបស់អ្នកណាតើសុភីនិយាយដូចម្ដេចខ្លះទៅកាន់តារាតើសុភីស៊ូតារាដូចម្ដេចចូលនិយាយបំពេញសម្ដីសន្ទនាតាមរូបភាពខាងក្រោមដោយប្រើឈ្មោះផ្ទាល់ខ្លួន So here is a practice by writing your own names here. Okay. Questions here. So here is words in the box.